បាទសូមគោរពនឹងជម្រាបសួរទៅដល់ប្រិយមិត្តដែលតែងតែតាមដាននៅ Channel YouTube វីខ្មែរបាទសូមជួយធ្វើការ like page Facebook official របស់វីខ្មែរផងថ្ងៃនេះគឺខ្ញុំសូមធ្វើការបង្ហាញអំពីការដោះស្រាយទៅលើ Unpublic page បាទនេះគឺ page នេះត្រូវបានគេបិទតែម្ដងបាទមុននឹងឈានចូលទៅដល់ប្រធានបទក៏ខ្ញុំសូមថ្លែងអំណរគុណទៅដល់មិត្តបងប្អូនដែលគាត់បានមានការជឿជាក់ទៅលើ admin នៃ Channel YouTube វីខ្មែរក៏ដូចជា page Facebook វីខ្មែរដែលគាត់មានការបោះ account ឲ្យខ្ញុំផ្ទាល់បាទបោះ account Facebook ផ្ទាល់ឲ្យដើម្បីចូល check បាទគឺច្រើនអ្នកហើយមានអ្នកខ្លះទៀតគឺគាត់ឲ្យយើងកាន់អីចឹងទៅដើម្បីជួយ check មើលនៅបញ្ហាបាទក៏សូមអរគុណទៅដល់ bro ហាក់ record ដែរបាទគាត់បានបោះ account ឲ្យយើងបាទនេះគឺជាការអរគុណមួយដ៏ជ្រាលជ្រៅដែលគាត់ជឿជាក់ទៅលើ admin នៃ channel YouTube វីខ្មែរក៏ដូចជា page Facebook វីខ្មែរថ្ងៃនេះគឺខ្ញុំចង់បង្ហាញវីដេអូមួយអំពីបញ្ហាការដោះស្រាយ Unpublic page យើងឃើញថា Unpublic page នេះកាលពីដំបូងឡើងគឺវាមានគ្រាន់តែផ្ទាំងអក្សរពណ៌ក្រហមនៅខាងក្រោមវាអត់មានលោតផ្ទាំងពណ៌ខៀវបែបនេះនៅខាងលើហើយក៏វាអត់មានលោតពាក្យ Public page នៅប៊ូតុងពណ៌ខៀវពណ៌ green ពណ៌បៃតងនៅកន្លែងនេះដែរបាទអញ្ចឹងនេះគឺជាភាព error មួយដែលមានលក្ខណៈធ្ងន់ធ្ងរដោយសារតែគាត់បានធ្វើការលេងនៅលើតែទូរស័ព្ទដៃគាត់រវល់គាត់អត់បាន check ឬក៏ play នៅលើ computer នោះទេអញ្ចឹងគាត់ផ្ដោតលើតែទូរស័ព្ទដៃនៅពេលដែលគាត់ផ្ដោតទៅលើទូរស័ព្ទដៃដូច្នេះនៅលើទូរស័ព្ទដៃ Facebook app អត់បានបញ្ចេញនៅភាព error គ្រប់គ្រាន់នោះទេសម្រាប់នៅលើ PC វិញគឺវាបានបង្ហាញអស់បាទគឺដូចចំណុចបែបនេះណាអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមធ្វើការបង្ហាញអំពីរបៀបដោះស្រាយទៅលើ Unpublic page រាល់ដងវាចេញបែបនេះហើយវាលោតពាក្យថា request review នៅខាងក្រោមនៃចំណុចនេះយើងមើលបន្តិចមើលចុចអត់ទៅទេវាលោត error publishing the page try again later នេះចុចត្រង់នេះក៏អត់កើតដែរបាទនេះ public បាទឃើញទេ can't public this page បាទបែបនេះអញ្ចឹងកន្លែងនេះដើម្បីខ្ញុំអាចដោះស្រាយបានណាដើម្បីអាចដោះស្រាយបានគឺខ្ញុំត្រូវធ្វើបែបនេះមួយឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំបង្ហោះរូបភាពមួយស្លឹកចុះបាទឥឡូវឧទាហរណ៍ខ្ញុំបង្ហោះរូបភាពមួយនេះចុះបាទខ្ញុំចុច share now នេះអញ្ចឹង action block អញ្ចឹងមានន័យថា page នេះ unpublic ហើយផុសអីក៏អត់បានអីក៏អត់បានដែរប៉ុន្តែនេះគឺជា link មួយដែលអាចឲ្យយើងជួយធ្វើការដោះស្រាយ page បានបាទ you have been temporary blocks from performing this action គេថាអ្នកត្រូវបានគេ block ណាបណ្ដោះអាសន្នហើយទៅលើសកម្មភាពបែបនេះបើសិនជាអ្នកគិតថា if using that doesn't go again a community standard let us know គេថាបើសិនជាអ្នកឯងគិតថានេះគឺវាអត់បានប្រឆាំងឬក៏ប្រឆេះជាមួយនឹង community standard របស់ Facebook ទេ let us know អ្នកឯងត្រូវប្រាប់ឲ្យគេដឹងអញ្ចឹងយើងត្រូវចុចទៅលើ link មួយនេះនៅពេលដែលយើងចុចមកដល់ចំណុចនេះបាទនេះយើងត្រូវសរសេរពាក្យពេចន៍ណាយើងត្រូវសរសេរពាក្យពេចន៍ទៅឲ្យខាង Facebook ដើម្បីគេយល់ចំណុចមួយនេះគឺខ្ញុំសូមឆ្លើយតបទៅលើបងប្អូនមួយដែលគាត់បាន comment មកគាត់ comment ថាកន្លែងនេះខ្ញុំសរសេរអក្សរតូចណាគាត់មើលអត់ឃើញកន្លែងនេះគឺខ្ញុំចង់បញ្ជាក់អញ្ចេះសម្រាប់ការ block Facebook block ឬក៏ unpublic page គឺវាមានលក្ខណៈផ្សេងគ្នាអញ្ចឹងឥឡូវឧទាហរណ៍ថាបើគាត់ចង់យកអត្ថបទនេះការសរសេររបស់ខ្ញុំនេះយកទៅគាត់ copy ឬក៏សរសេរតាមសម្រាប់យកទៅដល់របស់គាត់វាអត់ត្រូវទេវាអត់ស៊ីគ្នាណាព្រោះខ្ញុំ
សរសេរនៅអ្វីណាសរសេរនៅអ្វីដែលជាបញ្ហារបស់ខ្ញុំ submit ទៅឲ្យខាង Facebook តែគាត់មានបញ្ហាផ្សេងបើឧទាហរណ៍ថានៅក្នុងគណៈវាដូចគ្នាក៏វាចលៀសគ្នាបន្តិចដែរអាចយកទៅប្រាស់បាននិយាយនេះមិនមែនខ្ញុំកំណាញ់ទៅលើពាក្យពេចន៍ទេខ្ញុំគ្រាន់តែចង់បញ្យល់ឲ្យគាត់យល់ថាការប្រើ sentence ប្រយោគគឺវាមានលក្ខខណ្ឌព្រោះថាភាព error របស់យើងអាចផ្សេងគ្នាបាទឥឡូវនេះដោយសារខ្ញុំបានសរសេររួចខ្ញុំសរសេរថា Dear Facebook admin សូមជួយត្រួតពិនិត្យទៅលើ page របស់ខ្ញុំផងវាបាន Unpublic UI ខ្ញុំអត់អាចផុសអ្វីផ្សេងបានទេសូមជួយត្រួតពិនិត្យទៅលើ page របស់ខ្ញុំម្ដងទៀតផងខ្ញុំព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីធ្វើតាមនៅ policy របស់អ្នកបាទ best regard អញ្ចឹងមកអរគុណឬក៏អីចឹងទៅឥឡូវខ្ញុំ copy អត្ថបទហ្នឹងតែម្ដងនេះយកមកផាសក្នុងនេះហើយខ្ញុំចុចពាក្យថា send បាទនៅពេលដែលយើងបានធ្វើការសរសេរដាក់នៅក្នុងអត្ថបទនេះហើយយើងចុចពាក្យ send ទៅបាទនោះគឺជាការស្រេចបាទសូមអរគុណទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាដែលបានទស្សនានៅវីដេអូដែលវីខ្មែរបានបង្ហោះហើយក៏សូមឲ្យមិត្តភ័ក្តិទាំងអស់គ្នាជួយធ្វើការ share នៅវីដេអូនេះទៅកាន់មិត្តផ្សេងទៀតដើម្បីជាtechnique ដើម្បីជាដំណោះស្រាយនៅក្នុងការដោះស្រាយទៅលើ page របស់គាត់ហើយយើងខ្ញុំក៏នឹងព្យាយាមស្វែងរកនៅវីដេអូថ្មីផ្សេងទៀតដើម្បីចែកជូនទៅដល់មិត្តទាំងអស់គ្នាបាទសូមអរគុណ